រថយន្ត Rolls Royce តម្លៃ2លានដុល្លារបង្ហាញខ្លួននៅកម្ពុជាឧបធម្មធំដោយ Ground Seafood Ground Seafood នៅនឹកអាឡៃជួបគ្នាជាថ្មីនៅប៉ុន្មានថ្ងៃខាងមុខនេះអាហារគ្រឿងសមុទ្រស្រស់ស្រស់មានរសជាតិឈ្ងុយឆ្ងាញ់រថយន្ត Rolls Royce Callinan Black Beige Long Amour ពណ៌ខ្មៅទូវែងកំពុងបង្ហាញរូបរាងនៅកម្ពុជាដែលកំពូលរថយន្តនេះនាំចូលដោយអ្នកលក់ឯកជនកឹមស្រុន Premium Auto រថយន្ត SUV របស់ចក្រភពអង់គ្លេសមួយនេះបំពាក់ដោយ Twin Turbo Charge ចំណុះសាំង 6.75 លីត្រទំហំ12ស៊ីឡាំងកម្លាំង563សេះកម្លាំងរមួល850ញូតុនម៉ែត្រប្រអប់លេខអូតូ8វគ្គនិងពង2តើជារបស់អភិជនណាម្ចាស់ថ្លៃបើតម្លៃដល់ទៅ2លានដុល្លារបើនឹងទិញឡានមួយទឹកមួយទឹកបានរហូតដល់100គ្រឿងឯណោះ Rolls Royce ធម្មតាក៏តម្លៃខ្ទង់1លានដុល្លារដែរ Rolls Royce នេះថ្លៃជាងគេព្រោះតែមានលក្ខណៈពិសេសបាញ់មិនមុតបំផ្ទុះក្របបែកមិនធ្លាយកន្លែងជីទូលីប្រកបដោយផាសុកភាពខ្ញុំបាទរំចង់មករាព័ត៌មានថ្មីថ្មីប្រចាំថ្ងៃពីផ្កាយញូក្រុងប៉ោយប៉ែត